អូថាវីអូថាវីអូដល់ផងដល់ផងខ្ញុំប្រាប់ខ្ញុំធ្វើ page ឆាយហើយខ្ញុំនៅបញ្ចូលរូបនៅថែមហ្មងទៀតព្រោះខ្ញុំដាក់វីដេអូឲ្យទុកគ្រប់ហ្មងណាមិនលុំលុំដូចលោកគ្រូផងសូមលោកគ្រូទីផងអូបាច់សូទេលោកគ្រូគឺឃើញស្គាល់ហើយដៃដៃគឺជាលេនទូគេបងថាចាប់ចាប់ទីជាលេនមែនដៃណាស់ដៃបាច់ទុយអូធំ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 មើលកតុយខ្ចាប់អង្គមអង្គមឯងខ្ចាប់ពីលេនចាប់ពីលេនមែនទេសេចក្ដីបើពីតាពីមាត់មួយហើយវាអត់ពីទៀតទេយកតកាប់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 វាចាប់ណាស់រូចាប់តែមួយអូលេងលេងលេងអស់កម្លាំងនេះអស់កម្លាំងជាប់មកតិចជប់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 ជប